ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយយើងបាយគ្នាអស់ចិត្តមួយសប្តាហ៍តែសាម្នាក់ម្នាក់រវល់តែចូលរួមប្ររពនៅពិធីបុណ្យចូលឆ្នាំថ្មីបាទជាប្រពៃណីរបស់ប្រជាពលរដ្ឋខ្មែរយើងបាទគឺបុណ្យចូលឆ្នាំខ្មែរគេហៅថាសង្ក្រានបាទអញ្ចឹងសង្ឃឹមថាពុកម៉ែទាំងអស់គ្នាបានបងពុកម៉ែបងប្អូនទាំងអស់គ្នាបានទៅដើរលេងជួបជុំបងប្អូនមិត្តភក្តិធ្វើបុណ្យឧទ្ទិសកុសលជូនជីដូនជីតាដែលចែកឋានទៅហ្នឹងបាទនៅថ្ងៃបុណ្យចូលឆ្នាំខ្មែរនេះបាទសង្ក្រានបាទអញ្ចឹងបន្ទាប់ពីយើងបានសម្រាប់មួយរយៈថ្ងៃនេះខ្ញុំនឹងនាំបងពុកម៉ែបងប្អូនមកធ្វើការរៀនមេរៀនភាសាអង់គ្លេសដែលគេហៅថាជាយើងហៅថា basic បាទជា basic សម្រាប់បងប្អូនដែលអត់ទាន់ចេះសោះឲ្យយើងចេះអានបាទយើងអាចចេះអានដែលជាគ្រឹះឈានទៅដល់យើងរៀនដើម្បីយើងអាចធ្វើជាសន្ទនាអីផ្សេងផ្សេងណា Yeah okay today after we take a break or take a long holiday because of everyone celebrate Khmer New Year okayor we call Songkran. It is the traditional festival or ceremony that we meeting all relative or friend, or we can travel around Cambodia or we can travel abroad, right? And there's the long holiday, yeah, everyone getting fun all together and hope everyone get safe and happy with your traveling, yeah, with your meeting, okay. អញ្ចឹងឥឡូវនេះដើម្បីកុំឲ្យខាតពេលយូរខ្ញុំសូមនាំបងប្អូនដើម្បីមករៀនមេរៀនមួយបាទយើងនិយាយអំពី introduction to English បាទ introduction to English អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលយើងអត់ទាន់ចេះឬក៏អាចចេះតិចតួចយើងអាចរំលឹកឡើងវិញទាំងអស់គ្នាណាបាទហើយបន្ទាប់មក And after that, when we can read or can write, can spell together, we can continue to the next level. Yeah.
ចឹងនៅពេលដែលយើងចេះទាំងអស់គ្នាទៅយើងទៅរៀន level បន្តទៀត that is a high for and high for បាទដែលជា level ខ្ពស់បន្តិចម្ដងបន្តិចម្ដងណាអូខេឥឡូវដើម្បីកុំឲ្យខាតពេលឥឡូវយើងសូមបន្តនេះណាអូខេឥឡូវនេះយើងនឹងរៀន introduction to English តើនៅក្នុងហ្នឹងយើងនឹងរៀនពីអីគេខ្លះយើងអានថា introduction to English បាទយើងនឹងរៀនពីអីបាទអូខេOkay, the first step by ចំណុចទី1 learning English alphabet បាទយើងនឹងរៀន English alphabet បាទអញ្ចឹងមានបងប្អូនខ្លះគាត់ចេះហើយគាត់ថាជាស្រួលបាទជារឿងងាយស្រួល easy okayហ្នឹងហើយឥឡូវយើងរៀនទាំងអស់គ្នាទាំងអ្នកចេះឬក៏អ្នកអត់ចេះចេះតិចតួចអីបាទរៀនទាំងអស់គ្នាដើម្បីជាការរំលឹកណាអញ្ចឹងចំណុចទី1យើងនឹងរៀន learning English alphabet នៅក្នុងមេរៀន introduction to English របស់យើង Okay and number 2 we will study we learn yeahIdentify in consonants and vowel បាទអញ្ចឹងចំណុចទី2ហ្នឹងបន្ទាប់ពីយើងរៀន learning English alphabet ហើយយើងនឹងញែកវា identify the consonant which one is consonant which one is vowel okay បាទយើងនឹងញែកវាថាតើយើងកំណត់អត្តសញ្ញាណថាមួយណាជា consonant ជញ្ជនៈមួយណាជាស្រៈបាទអញ្ចឹងដើម្បីយើងអាចអានពាក្យមួយបានបង្កើតពាក្យមួយបានយើងមានធាតុផ្សំស្រៈនិងជញ្ជនៈបាទគ្រប់ភាសាទាំងអស់មិនថាភាសាខ្មែរយើងភាសាបរទេសអីណាអូខេដូចគ្នាAnd number 3, blending vowel and consonant sounds. Blending vowel and consonant sound. Và dương nâng bình châu, cái hào blend nâng, cứ chụp bạch bình châu khả nìa. Và như vậy thì tất cả lọc với dương cả lọc với châu khả nìa, blend nâng, cứ dương cả lọc. Và chẳng dương blending vowel, dươngសំយើងច្របាច់ចូលគ្នារវាងសំឡេងស្រៈនិងជញ្ជនៈណាដើម្បីឲ្យយើងបង្កើតជាសូរសៀងសំឡេងជាពាក្យណាអូខេអញ្ចឹងបន្តទៀត step 4 we have step 4 making words with consonants and blends បាទយើងនឹងword making words បាទបានន័យថាយើងយក vowel consonant មកពាក្យជាមួយអក្សរយើងមកគុំចូលគ្នាដើម្បីយើងរៀបឲ្យចេញជាពាក្យបាទជាមួយនឹង consonant ណាដោយយើងច្របាច់បញ្ចូលគ្នាអូខេ
Okay, ហ្នឹងវាដូច blending vowel and consonant sound. Okay. វា okay, វាដូចគ្នាស្តៀងគ្នាតិចតិចអញ្ចឹងតើតាយើងធ្វើវាយ៉ាងម៉េចណា blending យ៉ាងម៉េចដែរ Okay. អញ្ចឹងយើងនឹងរងចាំទស្សនាពី step 1, step 2, step 3, step 4. We have 4 step.ចឹងបន្ទាប់ពី4 step ហ្នឹងទៅយើងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងអាចរៀនបកបពាក្យបានទាំងអស់គ្នាណាគេដល់យើងចូលមក channel សិទ្ធិកានឹង Austin ខ្ញុំនឹងព្យាយាមឲ្យបងប្អូនទាំងអស់គ្នាចេះបន្តិចម្ដងបន្តិចម្ដងដោយអត់ដឹងខ្លួនណាបានន័យថាតក់តក់ពេញបំពង់ណាយើងរៀនដោយមិនចេះមិនដឹងខ្លួនអូខេតោះឥឡូវយើងចូលមកចំណុចទី1របស់យើងគឺ learning english alphabet អូខេlearning the alphabet we have for letter the first one we have we call letter a a we call បាទយើងហៅអក្សរថាអក្សរ A after A we have B B we call B B we call B capital letter we have a small letter or we can say uppercase this one lowercase uppercase A lowercase A uppercase B lowercase B okay and ថាមានអក្សរពុំអក្សរដៃខ្មែរយើងថាអក្សរពុំអក្សរដៃអញ្ចឹងណាអូខេឥឡូវយើងបន្តទៀតបន្តពី letter A មក we have C A B C we have C and we next we have D we have D and then we have the small letter D next we have E and next we have E okay continue E F after E we have F after F we have G letter G G after letter G we have H we have H H after H we have I letter I after letter I letter J J after J K K after letter K L L after L we have M M
letter M we have N. N letter N. O. O. P. P. Q. Q. R. Or we can say letter R. R. Or someone say R, okay. No problem. S. S. T. T. U. U. We. We. W. W. X. Letter X. Y. Y. Z. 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 Okay. Now let's read all together again, one by one. Okay. Letter A. B. C. D. E. F. G. H. I. J. K. L. M. N. O. P. Q. R. R. Or we can as them B ni ba ni tha letter O muay ni jeung aj an tha O ruy ko R someone nak lai ke O R. Okay, the same. S. T. U. V. W. X. Y. Z. Or someone say Z. Z, yeah. Okay, now one more time. Let's read faster. And I young learn thing. A. B. C. D. E. F. G. H. I. J. K. L. M. N. O. P. Q. R. S. T. U. V. W. X. Y. Z. Okay. Chẳng xâm rạp ngày này cứ dừng liền phần nắng hơi xong complete nha bọn phụ nàng ạ. Nhưng ai slow video làng vĩnh, nhưng mùi mùi làng vĩnh. Cách hai trong đoạn này cứ mình chia bị bạc thì cứ bọn phụ phía tràn cứ gọt trẻ phía tràn á. Nhưng mùi cho mùi làng tới trà mày. Ok.
បាទអញ្ចឹងសូមកុំភ្លេចណាជួយ Subscribe Channel សិទ្ធិការនឹង Austin ផងដើម្បីយើងទទួលបានចំណេះដឹងទាំងចំណេះដឹងផ្សេងផ្សេងទាំងការសប្បាយទាំងសម្រាប់ពុកម៉ែបងប្អូនក៏ដូចជាបងប្អូនកុមារតូចតូចបាទអញ្ចឹងជួយ Subscribe ដើម្បីយើងទទួលបាននៅវីដេអូនឹងការសប្បាយផ្សេងផ្សេងច្រើនទៀតណាបាទចំណេះដឹងនឹងសប្បាយសប្បាយមាននៅទីណាគឺមាននៅ Channel សិទ្ធិការនឹង Austin អូខេ Thank you Okay so we will meet each other again with the next session of the lesson of the topic of the lesson we call Introduction to English ចឹងខ្ញុំជួបគ្នានៅវីដេអូក្រោយនៅក្នុងមេរៀននេះដដែលនៅក្នុង topic មេរៀនដែលយើងនិយាយអំពីប្រធានបទ Introduction to English Okay, bye-bye.